ដោយសកម្មភាពគ្រប់បែបយ៉ាងដែលមេដានឹងប្រព្រឹត្តធ្វើទៅតាមជីវភាពមានឬក្រឬក៏ពិបាកឬក៏វេទនារបស់មេដាដូច្នេះសេចក្តីទុក្ខវេទនារបស់ទារកនឹងអាស្រ័យលើការដែលមេដាមានសកម្មភាពប្រព្រឹត្តរកទទួលទាននៅក្នុងជីវិតប្រចាំថ្ងៃនឹងអាចនាំមកនូវសេចក្តីទុក្ខដែរហើយជាពិសេសគឺមេដាបរិភោគព្រះអង្គសម្ដែងថែមទៀតដូចជាមេដាបរិភោគទឹកត្រជាក់ដូចទឹកកកអីចឹងទៅកូននៅក្នុងពោះនឹងអាចដូចជានរកដែលត្រជាក់ដូចទឹកកកអញ្ចឹងដូចនៅក្នុងប្រទេសកាណាដាអញ្ចឹងលោកគ្រូធ្លាប់អញ្ចឹងទៅហើយប្រទេសកាណាដាហ្នឹងគឺថាត្រជាក់បើសិនជាអត់មានអាវម៉ង់តូឬក៏ពាក់មួកអីទៅត្រជាក់កកដូច្នេះយ៉ាងណាមិញទារកដែលរស់នៅក្នុងផ្ទៃរបស់មេដាព្រះអង្គសម្ដែងថាពេលដែលមេដាបរិភោគទឹកត្រជាក់ទៅនឹងគឺថាកូននឹងហាក់ដូចជានៅក្នុងនរកដែលមានសេចក្តីតណ្ហាភាពត្រជាក់អញ្ចឹងចំណែកមេដាបរិភោគទឹកក្តៅដូចជាគូក្តៅអីជាដើមនឹងធ្វើឲ្យទារកដែលនៅក្នុងផ្ទៃនឹងដូចជាភ្លៀងនៃរងើកភ្លើងនឹងហើយដូច្នេះទុកសម្បើមណាស់នឹងព្រះអង្គសម្ដែងអញ្ចឹងគួរឲ្យពុទ្ធបរិស័ទញាតិញោមឲ្យឃើញថាពីទុកនៃការកើតស្លាប់នៅក្នុងវដ្តសង្សារហ្នឹងនៅពេលដែលកូនកើតមកហើយហ្នឹងចេញមកពីកន្លែងងឹតមកកន្លែងភ្លឺមកជួបនឹងខ្យល់ហើយនឹងខ្យល់កម្មជីវិតដែលបង្វិលកូននឹងឲ្យមកចំទ្វារកំណើតរបស់មេដានឹងតើពិបាកយ៉ាងម៉េចហើយនៅពេលដែលកូនចេញមកនឹងលំបាកយ៉ាងម៉េចមានសភាពយ៉ាងណាហើយបើសិនជាត្រូវការវះឬក៏ត្រូវការកាត់អីអានឹងកាន់ច្រើនទៅទៀតហើយធ្វើម៉េចកុំឲ្យលំបាកអញ្ចឹងទេសូមអនុមោទនារឿងនេះឯងជារឿងទុក្ខហើយយើងប្រព្រឹត្តបប្រតិបត្តិរស់សេចក្តីសុខនេះដែលលោកគ្រូសម្ដែងថារស់សេចក្តីសុខនេះគឺអស់ជាតិជ្រាបជាធិនិងមរណៈព្រះសម្មាសម្ពុទ្ធលែងមានទុក្ខទៀតហើយព្រះអគ្គសាវកពុទ្ធលែងមានទុក្ខរបៀបនឹងទៀតហើយដូច្នេះដំណើរផ្លូវដែលយើងប្រព្រឹត្តនឹងជាឧបនិស្សយបច្ច័យដើម្បីឲ្យដល់នៅការរួចចាកផុតទុក្ខដែលចោះចាកគោរួចផុតចាកទុក្ខដែលរស់នៅក្នុងគោរួចចាកផុតទុក្ខដែលចាកចេញពីគោសូមអនុមោទនាសាធុទាំងហើយតើតែដល់នេះពេលបានឈប់មានសេចក្តីទុក្ខព្រោះជាតិអញ្ចឹងទេណាចិត្តដូចជាយើងទាំងអស់គ្នាកើតពីពោះម៉ែមកឈប់ទុក្ខបាត់ហើយមានទុក្ខអីទៀតអីណាអត់ទាំងដឹងថានៅក្នុងពោះម៉ែទុក្ខអីផងហ្នឹងសូមអនុមោទនាលោកគ្រូការដែលយើងអត់ចាំហ្នឹងយើងមិនមែនតែត្រឹមអត់ចាំនៅក្នុងផ្ទៃមេដាដែលមានទុក្ខទេយើងមិនចាំពីជាតិមុនដែលយើងកើតជាសត្វមន់សត្វជ្រូកអីដែលគេកាប់អីក៏យើងអត់ដឹងដែរពីព្រោះអ្វីការដែលជាសញ្ញាអង់គ្លេសហៅថា perception ហ្នឹងគឺថាវាអត់អាចចាំអស់ទេនឹងរ៉ាវវាច្រើនពេករាប់កោតរាប់លានទៅដូច្នេះវាអស់មកអត្តភាពហ្នឹងវាភ្លេចបាត់ហើយសូម្បីតែនៅក្នុងផ្ទៃរបស់មេដាហ្នឹងក៏មិនដឹងសេចក្តីទុក្ខផងបើកុំឲ្យមានការពន្យល់ណែនាំព្រះសម្មាសម្ពុទ្ធឬក៏អគ្គសាវកពុទ្ធឬក៏ព្រះអរហន្តទាំងឡាយដែលពន្យល់សេចក្តីរបស់ពុទ្ធិកាឲ្យឃើញពីចំណែកនៃទុក្ខនីមួយៗដូច្នេះហើយបានជាក្នុងនឹងព្រះអង្គសម្ដែងថាតើតែអស់អភិសង្ខារកម្មគឺតណ្ហាជាដើមនឹងទើបយើងរួចចាកផុតទុក្ខមានជាតិជរាបជាធិហើយនឹងទុក្ខនៅក្នុងផ្ទៃនឹងជាដើមសាធុទាំងពិតមែនតែឥឡូវយើងបានរួចពីផ្ទៃនៃមេដាមកហើយប៉ុន្តែមិនប្រកាសជាថារួចរហូតទេដរាបណានៅមានជាតិកំណើតនៅមានសេចក្តីទុក្ខត្រូវកើតក្នុងនរកក្នុងប្រែតិឆានសុរកាយដល់ពេលសេចក្តីទុក្ខមកដល់ក៏ដល់នៅសេចក្តីលំបាកដល់ខ្លាំងវែងដូច្នេះគឺសេចក្តីទុក្ខនៅតែជាទុក្ខអញ្ចឹងសំដីយើងភ្លេចក៏ដោយពេលណាដែលសេចក្តីទុក្ខមកដល់ក៏លំបាកលំបិនក្នុងពេលហ្នឹងអញ្ចឹងបានត្រូវរកវិធីទុកទល់ការពារដោះស្រាយឲ្យហើយគឺប្រព្រឹត្តទៅតាមធម៌របស់ព្រះរាមាតុភិកុំឲ្យមានជាតិកំណើតតទៅទៀតគឺទាល់តែមានការដើរនៅក្នុងផ្លូវនៃបញ្ញាអប់រំចម្រើនអរិយមគ្គប្រកបដោយអង្គ8ប្រការឬក៏ទៅតាមគោលធម៌ដែលគុណចាស់បានរតនាមកសម្ដែងហ្នឹងចាប់ផ្ដើមតាំងពីការខ្សែគប់ជាមួយសប្បុរសរហូតទទួលគ្នានឹងបានសម្រេចនៅវិជានិងវិមុតចឹងណាទេណាចឹងសូមអនុមោទនាណាសូមតែគុណចាស់ព្រះអង្គនៅបូរាទៀតណាអគ្គតេណូណាសូមរតនានិមន្តអ្នកមត្ថរតនតយស័ក្តិខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំប្រជុំ3នៃព្រះរតនត្រ័យសូមធ្វើសេចក្តីគោរពរាប់អានចំពោះកណាគុណចាស់គ្រប់ព្រះអង្គហើយនឹងសូមឱកាសអំពីព្រះថេរៈដើម្បីបានឱកាសក្នុងការសម្ដែងនៅធម្មីកថាក្នុងឱកាសវេលាគ្រានេះហើយសូមចម្រើនពរដល់លោកគ្រូទាំង3រូបមួយលើដោយពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកក្នុងទីនេះដើម្បីធ្វើនៅកឋិនទានដើម្បីវេប្រកេនចំពោះ
ព្រះសង្ឃដែលគង់ចាំព្រះភាសាក្នុងអាស្រមព្រះកុណកតនៅក្នុងថ្ងៃស្អែកជាបន្តទៅខ្ញុំប្រកាសណានឹកឃើញនៅក្នុងបាបពាក្យថាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាការសម្ដែងធម៌នាំមកនូវសេចក្តីសុខនេះគឺសុខាសទ្ធម្មទេសនាគឺថាការសម្ដែងនៅព្រះធម៌ហ្នឹងនាំមកនូវសេចក្តីសុខហើយក៏នឹកឃើញដល់ព្រះអង្គអូស្ត្រាលីលោកបានសម្ដែងអំពីសេចក្តីទុក្ខនោះផងដែរប៉ុន្តែដើម្បីយើងទាំងអស់គ្នាឲ្យចេញផុតអំពីសេចក្តីទុក្ខនោះតលតែយើងទាំងអស់គ្នាជាពុទ្ធបរិស័ទហ្នឹងស្ដាប់នៅព្រះធម៌ហើយប្រកាសណាគុណម្ចាស់មានការសម្ដែងនៅព្រះធម៌ដែលជាធម៌របស់ព្រះដ៏មានព្រះភិក្ខអញ្ចឹងធម៌ទាំងអស់នោះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងការដែលព្រះអង្គទ្រង់ត្រាស់សម្ដែងធម៌ឲ្យនាំមកនូវសេចក្តីសុខហ្នឹងត្រង់ថាញ៉ាំងនៅពុទ្ធបរិស័ទដែលមានឧបនិស្ស័យហ្នឹងឲ្យបានសម្រេចមគ្គផលគឺថាកាលណាដែលយើងបានសម្រេចនៅមគ្គផលឈ្មោះថាជាយើងកាត់លើកិលេសឲ្យអស់អំពីសន្តានអញ្ចឹងព្រោះធម្មតាញាតិញោមជាពុទ្ធបរិស័ទបើញាតិញោមជាពុទ្ធបរិស័ទមិនបានឃើញនៅសេចក្តីទុក្ខទេមិនបានដឹងច្បាស់ឬក៏ថាមិនបានជួបប្រទះនៅសេចក្តីទុក្ខទេយើងទាំងអស់គ្នាក៏មិនអាចរកនៅសេចក្តីសុខនឹងឃើញផងដែរអញ្ចឹងដូច្នេះទាំងបកណាគុណម្ចាស់ទាំងញាតិញោមជាពុទ្ធបរិស័ទសេចក្តីសុខនឹងមានច្រើនប្រការណាស់ដូចជាលោកគ្រូបានលើកអំពីខាងដើមហើយប៉ុន្តែសេចក្តីសុខនោះទៅតាមឧបនិស្ស័យរបស់យើងទាំងអស់គ្នាដែលត្រូវបំពេញការធ្វើទានហ្នឹងក៏ជាហេតុនាំមកនូវសេចក្តីសុខដែរប៉ុន្តែសុខក្នុងបច្ចុប្បន្ននេះទាំងសុខក្នុងបរិលោកមិនអាចតាំងនៅមមតំគឺថាមិនអាចថាមិនប្រែប្រួលនោះទេគឺត្រូវតែប្រែប្រួលលុះត្រាណាតែយើងមិនតាន់បានឃើញនៅអរិយសច្ចធម៌ដូចជាលោកគ្រូបានបញ្ជាក់ហើយគឺថាតលតែយើងបានឃើញនៅវិជានិងវិមុតជាទីបំផុតនឹងទើបអាចយើងនឹងបាននៅសេចក្តីសុខព្រោះថាសុខរបស់យើងសប្តាហ៍ថ្ងៃហ្នឹងដូចជាញាតិញោមជាពុទ្ធបរិស័ទហ្នឹងសុខច្រើនប្រការនឹងមានការមិនធ្វើនៅបាបហ្នឹងក៏ជាសុខផងដែរអញ្ចឹងហើយការដែលមិនធ្វើនៅបាបអកុសលដែលជាសុខហ្នឹងក្រៃលែងណាស់ព្រោះទោសនៃអំពើបាបហ្នឹងគឺធ្វើឲ្យយើងទាំងអស់គ្នាជាពុទ្ធបរិស័ទហ្នឹងធ្លាក់ទៅកាន់អបាយភូមិធ្លាក់ទៅក្នុងសង្សារវដ្តមិនមានទីបំផុតអញ្ចឹងយើងទាំងអស់គ្នាជាពុទ្ធបរិស័ទហ្នឹងត្រូវតែស្វែងរកនឹងសេចក្តីសុខមួយទៀតដែលផុតអំពីសុខក្នុងបច្ចុប្បន្ននេះហើយនឹងសុខក្នុងបរិលោកដោយអំណាចនៃអានិសង្សដោយអំណាចសុខរបស់វេទនាដែលប្រព្រឹត្តទៅធ្វើឲ្យយើងទាំងអស់គ្នាហ្នឹងបាននៅសេចក្តីទុកមកវិញដោយអំណាចរបស់ទាំងអស់នោះជាសង្ខារធម៌ណាមានការប្រែប្រួលមានការផ្លាស់ប្ដូរទៅប៉ុន្តែព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សម្ដែងថាការដែលយើងសម្ដែងនៅព្រះធម៌នាំមកនៅសេចក្តីសុខនេះគឺព្រះធម៌នឹងឯងនាំផ្លូវយើងទៅកាន់សេចក្តីសុខគឺព្រះនិព្វានដូច្នេះទាំងញាតិញោមទាំងកណាគុណម្ចាស់គ្រប់ព្រះអង្គសុទ្ធតែជាអ្នកស្រឡាញ់គោរពរាប់អាននៅក្នុងព្រះពុទ្ធសាសនាផ្ដើមអំពីដំបូងទៅគឺយើងត្រូវចេះធ្វើទានបន្តិចហើយថាខ្លួនយើងមិនតន់ចេះធ្វើទានទេក៏ញ៉ាំងខ្លួនយើងនឹងឲ្យចេះធ្វើទានហើយបើយើងមិនតន់ចេះរក្សាសិលទេក៏ញ៉ាំងខ្លួនយើងនឹងឲ្យជាអ្នករក្សាសិលហើយអានឹងឈ្មោះថាជាអត្តសម្មាបនិធិច្ចៈគឺថាយើងចេះតម្កល់ខ្លួនរបស់យើងនឹងឲ្យបានត្រឹមត្រូវអានឹងគឺជាអង្គមួយដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងទេញាតិញោមជាពុទ្ធបរិស័ទបានឃើញថាការដែលយើងជាពុទ្ធបរិស័ទនេះថាយើងជាអ្នកតាំងខ្លួននៅក្នុងភាពជាអ្នកប្រព្រឹត្តធម៌ធ្វើនៅអំពើជាកុសលដូច្នេះហើយកុសលធម៌ទាំងអស់នោះឯងរមែងញ៉ាំងយើងឲ្យបាននៅសេចក្តីសុខប្រៀបដូចជាឆាត់ធំដែលយើងដើរហើយក្តៅហើយយើងអាចយកឆាត់នោះទៅបាំងនៅកាយរបស់យើងមិនឲ្យក្តៅយ៉ាងណាចំពោះកុសលធម៌ប្រៀបដូចជាឆាត់ធំអញ្ចឹងនេះគឺសេចក្តីដែលខ្ញុំកណ្ណាសមាធិបានចូលរួមសម្ដែងប៉ុណ្ណេះដើម្បីជាកតិស្មារតីដល់ញាតិញោមជាពុទ្ធបរិស័ទកណ្ណាគុណចាស់គ្រប់ព្រះអង្គហើយនឹងក៏ខាត់សូមជូនដល់លោកគ្រូពេញបន្ថែមគណៈសូមអនុមោទនាព្រះធម៌ទាំងខ្ញុំកតាស្ដាប់បាញ់មិញគុណចាស់ថាបើអត់ចេះធ្វើទានគឺថាខំរៀនឲ្យចេះធ្វើទានទាំងណាអត់ចេះរក្សាសិលខំរៀនឲ្យចេះកាន់សិលទៅរឿងចង់ឲ្យចេះធ្វើទានចង់ដើម្បីឲ្យចេះរក្សាសិលអាហ្នឹងវាចេះតែទៅមុខហើយបើមិនមានចង់ពីខាងដើមណាប៉ុន្តែឥឡូវបើវាអត់ចង់ហ្នឹងអត់ចង់ក៏ធ្វើទានវាអស់លុយណារក្សាសិលវាត្រូវកាត់បង់នៅពេលវេលាកាត់បង់នៅកិច្ចការងារផ្សេងកាត់បង់នៅសេចក្តីសំណុកសុខសប្បាយដូច្នេះលឺទានលឺសិលនោះវាអត់ចង់
nè con cha thưa mày chui ở trong là này thế này nè chẳng tụi bạn là mô tả ni là bánh hà lực cừu đại bàn xạ số là bánh hà đi hay chia riêng tầm khăn đó tầmรับnhiệt nhôm cả naคน ម្ចាស់ គ្រប់ព្រះអង្គ ហើយដូចជាញាតិញោមកំពុងតែស្ដាប់នៅព្រះធម៌នេះគឺជាហេតុមួយដែលនាំឲ្យយើងនឹងបានចេះដឹងនៅក្នុងគុណតម្លៃនៃព្រះធម៌ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះធម៌ធម៌ណាដែលជាតោណាធម៌ណាដែលជាគុណព្រះអង្គទ្រង់ត្រាស់សម្ដែងនៅធម៌នោះហើយបើកផ្ងានៅធម៌ទាំងអស់នោះនឹងធម៌ទាំងអស់ហ្នឹងគឺថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅធម៌ទាំងអស់នោះហើយព្រះអង្គសម្ដែងនៅព្រះធម៌ហ្នឹងដើម្បីប្រពុទ្ធបរិស័ទប៉ុន្តែចំពោះរឿងដោយលោកគ្រូគាត់បានបញ្ជាក់មិញចឹងថាចុះបើស្ទើរតែចិត្តរបស់យើងមិនចង់ទេណាមិនចង់ខ្ញុំធ្វើទៀតទៅវាអស់លុយអស់កាក់ហើយខ្ញុំរក្សាសិលទៅបានអីរកស៊ីចិញ្ចឹមកូនប៉ុន្តែតាមពិតយើងអត់ឃើញតម្លៃគុណជាតិនៃសិលទេអត់ឃើញតម្លៃនៃគុណជាតិនៃការធ្វើទានទេដោយព្រះសម្មាសម្ពុទ្ធការព្រះអង្គត្រាស់ដឹងឡើងព្រះអង្គសម្ដែងថាបើសិនជាអ្នកទាំងឡាយឃើញអានិសង្សនៃការធ្វើទានដូចជាថាគាត់បានធ្វើអ្នកទាំងឡាយនឹងមិនបរិភោគមុនការឲ្យទានទេអញ្ចឹងណាដូច្នេះនៅក្នុងទានបារមីដែលព្រះដ៏មានព្រះភិក្ខុអង្គទ្រង់ត្រាស់សម្ដែងគឺសម្រាប់ញាតិញោមជាពុទ្ធបរិស័ទអ្នកមាននៅសទ្ធាជ្រះថ្លាមានឧបនិស្ស័យអំពីខាងដើមមកធ្លាប់ខ្សែគប់សពបរោះអញ្ចឹងទៅធ្លាប់មានការខ្សែគប់នៅសពបរោះហើយចូលទៅចិត្តសពបរោះស្ដាប់ប្រធោស្ដាប់អវាទអំពីព្រះបរមពោធិសត្វឬក៏ពីសប្រមចារីផងគ្នាហ្នឹងការដែលយើងបានចូលទៅចិត្តនឹងឯងជាឧបនិស្ស័យដូចជាញាតិញោមរាល់ថ្ងៃអញ្ចឹងហើយមករៀនសាលាសតិប្បដ្ឋានអញ្ចឹងហើយលោកគ្រូអញ្ជើញមកដាក់បាតរាប់បាតប្រសងអញ្ចឹងទៅញាតិញោមមានសេចក្តីជ្រះថ្លាទោះបីថាយើងមិនមានសេចក្តីជ្រះថ្លានឹងខ្លាំងខ្លាយ៉ាងណាក៏ដោយប៉ុន្តែវាអាចមកតាមគ្នាដែរនឹងអាចមកតាមគ្នាព្រោះថាការដែលយើងមាននៅសទ្ធាជ្រះថ្លានេះគឺមិនមែនកើតមកឯងភ្លាមទេគឺត្រូវមានហេតុមានបច្ច័យណាមានហេតុមានបច្ច័យដូច្នេះការដែលមកចិត្តយូរទៅវាមានឱកាសក្នុងការស្ដាប់នៅព្រះធម៌ហើយញាតិញោមទាំងអស់គ្នាហ្នឹងដែលអញ្ជើញមកប្រុសកកហ្នឹងណាការដែលអញ្ជើញមករបស់ញាតិញោមជាពុទ្ធបរិស័ទហ្នឹងមិនមែនឧបនិស្ស័យតិចតួចទេនឹងសម្ដែងឲ្យឃើញថាមនុស្សក្នុងโลกនេះគឺច្រើនណាស់ស្មានធ្លាប់ជួបញាតិញោមខ្លះដែលគាត់និយាយថាយើងថាចប់ចម្ពាក់នៅក្នុងផ្ទះណាសូម្បីតែកិច្ចការងារបន្តិចតួចហ្នឹងគាត់មិនអាចទុកចោលដើម្បីថាយកពេលវេលាហ្នឹងមកសិក្សាព្រះធម៌មកស្ដាប់ព្រះធម៌ផងហើយស្មានពិចារណាមើលទៅថាអានេះមកពីសទ្ធាខាងក្នុងនោះវាអត់កើតឡើងអញ្ចឹងទេឧបនិស្ស័យបានតែម្ដងនិយាមតែប៉ុណ្ណោះដូច្នេះញាតិញោមជាពុទ្ធបរិស័ទដែលបានជួបនៅសពបរោះនិងបានស្ដាប់នៅធម៌របស់សពបរោះអញ្ចឹងវាអាចមានឱកាសដើម្បីចូលមកចិត្តព្រះរតនត្រ័យមានព្រះសង្ឃជាដើមដូច្នេះការដែលមកចិត្តនេះឯងវាជាហេតុជាបច្ច័យនាំឲ្យយើងបានស្ដាប់នៅព្រះធម៌ហើយដឹងអំពីកិច្ចការងារដែលត្រូវធ្វើនឹងកាលណាដឹងនៅកិច្ចការងារដែលត្រូវធ្វើដូច្នេះអានិសង្សនៃការធ្វើទាននេះមានផលយ៉ាងណាសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ត្រាស់ដឹងដល់អំណាចទានបារមីផងដែរអញ្ចឹងគ្រូហ្នឹងដូច្នេះសូមជូនទៅគ្រូវិញគណៈទាំងណាស្ដាប់បានចឹងហើយប៉ុន្តែធ្វើបន់ច្រើនមកហើយអត់ឃើញបន់ជួយសោះហើយអត់ដែលបានធ្វើបាបអីគេទេក្នុងជាតិហ្នឹងស្រាប់តែមកទទួលទុកទោសវិបត្តិក្នុងជីវិតធ្ងន់ធ្ងរហើយក្រុមគ្រួសារជាដើមហ្នឹងមានការវាដវេអីមិនស្មោះត្រង់អីចឹងហើយធ្វើឲ្យមានអ្នកដទៃគុំគួនចង់ព្យាបាទចង់វាយសម្លាប់ចង់អីចឹងហើយក្នុងជាតិហ្នឹងគាត់តែធ្វើបន់មកដល់ចឹងទៅដូចអស់ទឹកចិត្តអាលេងអត់មានចង់ស្ដាប់ធម៌អត់មានចង់ធ្វើបន់ធ្វើទានអីទេអាហ្នឹងមិនគុំចាស់ដោះស្រាយមិនទេនឹងគឺសូមត្រេកអរអនុមោទនានៅបញ្ហានេះគឺជាបញ្ហាដែលមានជំរឿជាទីបំផុតសម្រាប់យើងពិតមែននៅសំដែងធម៌អញ្ចឹងដោយលោកគ្រូបានអធិប្បាយមកអញ្ចឹងប៉ុន្តែព្រះធម៌ហ្នឹងមានជំរឿណាស់ព្រះធម៌ហ្នឹងមានជំរឿណាស់វាតកតងរឿងកម្មនិងផលវិបាករបស់កម្មហ្នឹងដូចជាយើងទាំងអស់គ្នាជាពុទ្ធបរិស័ទមកជាតិហ្នឹងល្អណាស់បានតែគប់សពបរោះអញ្ចឹងណាបានតែគប់សពបរោះទៅចេះធ្វើទានចេះរក្សាសិលអីសពគ្រប់ប៉ុន្តែវានៅតែមានគ្រោះថ្នាក់ដោយការបាត់វិនិច្ឆ័យនៅទ្រព្យសម្បត្តិអីជាដើមឬក៏ថាមានការរកម្មរទោសនៅក្នុងក្រុមគ្រួសារអីចឹងប៉ុន្តែយើងត្រូវចែកគ្នាឲ្យដាច់នៅក្នុងសភាវៈធម៌ដែលព្រះដ៏មានព្រះភិក្ខុអង្គទ្រង់ត្រាស់សម្ដែងនៅពេលដែលយើងមាននៅសទ្ធាជ្រះថ្លាមានមហាកុសលកើតឡើងមហាកុសលនឹងមិនមែនជាវិបាកហើយក៏មិនមែនជាអកុសលដែរមហាកុសលនឹងគឺជាកុសលពិតដែលប្រព្រឹត្តទៅនៅក្នុងទាននៅក្នុងសិលនៅក្នុងភាវនានៅក្នុងអបច្ច័យណៈនៅក្នុងវិយាបច្ចៈជួយខ្នះខ្នែងក្នុងកិច្ចការនេះជាបុណ្យកុសលប៉ុន្តែសម្ដែងឲ្យឃើញថាការដែលយើងទទួលនៅឧបទ្ទវហេតុមានការគ្រោះថ្នាក់ឬក៏មានការបាត់បង់នៅទ្រព្យសម្បត្តិ
មានការមកបោកបញ្ឆោតរឹបអូសយកដីធ្លីឬក៏រឿងអីផ្សេងៗហ្នឹងអាហ្នឹងមកអំពីកុសលកម្មរបស់យើងដែលបានធ្វើអំពីអតីតហ្នឹងមិនបានល្អឬក៏ថាជាអកុសលកម្មនឹងតែម្ដងប៉ុន្តែអកុសលកម្មនោះពីអតីតនោះវាពេលដែលវាឲ្យផលវាមិនមានឱកាសឲ្យផលក្នុងអបាយភូមិដើម្បីធ្វើកិច្ចបដិសន្ធិដោយអំណាចដែលជាអកុសលវិបាកឬតកៈនោះទេអញ្ចឹងហើយវាមានឱកាសត្រឹមតែឲ្យផលក្នុងប្រវត្តិកាលនេះសម្ដែងឃើញថាកុសលកម្មឯណានីមួយជាបច្ច័យនាំឲ្យយើងបដិសន្ធិមកជាមនុស្សប្រពិតមែនប៉ុន្តែរឿងបាបអកុសលដែលយើងបានធ្វើហើយដូច្នេះវាអាចញ៉ាំងនៅវិបាកក្នុងប្រវត្តិកាលដែលប្រព្រឹត្តទៅដូចជាការឃើញរូបមិនល្អឬសំឡេងធំក្លិនដឹងផុតថាពាក់មិនល្អអាការឃើញការលឺការដឹងការធំក្លិនអីទាំងអស់ហ្នឹងមិនល្អហ្នឹងមកអំពីការដែលយើងកំពុងជួបប្រទះនៅវិបត្តិភយន្តរាយដោយហេតុប្រការផ្សេងដូច្នេះសភាពនៃការដែលយើងយល់ថាទ្រព្យសម្បត្តិរបស់យើងនឹងវាត្រូវវិនិច្ឆ័យយ៉ាងនេះមួយណាចោលនឹងវាត្រូវផ្លន់យ៉ាងនេះមួយសភាពនៃសេចក្តីហ្នឹងគឺថាកាលដែលយើងបានពិចារណានៅក្នុងព្រះធម៌ទៅគឺថាធម៌នឹងឯងគឺប្រព្រឹត្តទៅជាមួយនឹងរូបសម្លេងក្លិនរសផតថាពាក្យដែលជាអកុសលវិបាកប៉ុន្តែដល់ពេលចិត្តក្នុងមនោវិញ្ញាណកាចិត្តក្នុងមនោទ្វារកើតឡើងដឹងនៅរឿងរ៉ាវដែលជាបញ្ញត្តិហ្នឹងទៅយើងដឹងថាខ្លួនយើងកំពុងតែវិនិច្ឆ័យទ្រព្យសម្បត្តិយើងកំពុងតែមានគ្រោះថ្នាក់អញ្ចឹងទេអាបញ្ញត្តិនឹងឯងវាបាំងវាបិទនៅសភាវៈពិតទាំងអស់ហ្នឹងធ្វើឲ្យយើងហ្នឹងសម្គាល់ខុសថាខ្លួនខ្ញុំបច្ចុប្បន្ននេះកំពុងតែធ្វើទានរក្សាសិលលោមានសទ្ធាណាប៉ុន្តែប៉ុនហ្នឹងវាមិនជួយសោះអញ្ចឹងបានន័យថាប៉ុនហ្នឹងអកតញ្ញូហីថាមិនមែនទេមកអំពីប៉ុនហ្នឹងដែលយើងកំពុងធ្វើហ្នឹងវាមិនទាន់ឲ្យផលអញ្ចឹងណាតែកាលណាមិនទាន់ឲ្យផលយើងទាំងអស់គ្នាហ្នឹងយើងសម្គាល់ថាមកពីប៉ុនហ្នឹងអត់ជួយនេះគឺជាសភាវៈពិតដែលព្រះដ៏មានភាពអង្គត្រាស់សម្ដែងយើងចឹងធ្វើមិនឲ្យប៉ុនដែលធ្វើឲ្យផលភ្លាមៗចឹងចង់បានឲ្យឆាប់ណាពាក់ព័ន្ធរឿងនេះគឺជារឿងសំខាន់ដែលព្រះដ៏មានព្រះភិក្ខអង្គទ្រង់គង់នៅឡើយគឺមានតែបុគ្គលដែលចូលនិរោធសមាបត្តិបាននឹងវាជាតក្កណីបុគ្គលដូចថាមានបុគ្គលដែលជាអនាគាមីបុគ្គលនិងព្រះអរហន្តដែលលោកអាចមានសភាពក្នុងការចូលនិរោធសមាបត្តិបានបើកាលណាលោកចេញពីនិរោធសមាបត្តិហើយបុគ្គលដែលមាននតិយធម៌មានសទ្ធាគ្រប់គ្រាន់ហើយមានឱកាសនឹងបំពេញទានចំពោះបុគ្គលនោះរយៈពេល7ថ្ងៃគឺនឹងអាចបាននូវទ្រព្យសម្បត្តិដែលហៅថាទិដ្ឋៈធម្មវេទនីយកម្មអញ្ចឹងយល់អញ្ចឹងណាឥឡូវយើងមិនអាចដឹងបានប៉ុន្តែចំពោះរឿងដូចជាយើងកំពុងតែស្ដាប់នៅព្រះធម៌ធ្វើទានហ្នឹងប៉ុន្តែវាអាចផងដែរប៉ុន្តែសភាពនៃការកើតឡើងនេះវាមកពីការដែលយើងកំពុងរស់នៅសប្តាហ៍ថ្ងៃហ្នឹងពេលដែលយើងកំពុងស្ដាប់ធម៌ហ្នឹងព្រះធម៌នឹងឯងជាអារម្មណ៍របស់ចិត្តដូច្នេះចិត្តដែលដឹងនៅព្រះធម៌នោះជាវិបាកចិត្តនឹងក៏អាចប្រព្រឹត្តទៅបានដែរនឹងក៏ជាបុណ្យដែរក្នុងគណៈនៃការស្ដាប់ព្រះធម៌ដែលជាធម្មសក្តិនេះគឺខ្ញុំកណ្ណាអាត្មាភាពសូមជូនទូនេះណាសាធុទាំងសូមអនុមោទនីណាគុណម្ចាស់បានបញ្ជាក់ហើយថារឿងទុក្ខទោសវិបត្តិបយន្តរាយអកុសលវិបាកផ្សេងៗក្នុងជីវិតនេះវាតិនពីបាបកម្មដែលយើងបានធ្វើពីជាតិមុនមកឬក៏បុណ្យដែលបានធ្វើហ្នឹងមិនល្អណាដូចជាយើងដែលបានកើតមកជាមនុស្សអញ្ចឹងយើងមិនទាន់បានធ្វើបុណ្យអីស្រាប់តែកើតមកជាមនុស្សបដិសន្ធិជាកុសលវិបាកទៅហើយហ្នឹងជាការសម្ដែងឲ្យឃើញថាវាមានបុណ្យកុសលដែលយើងបានធ្វើពីជាតិមុនហ្នឹងមកបានឲ្យបដិសន្ធិជាមនុស្សនេះគ្រាន់តែជាការបញ្ជាក់ឲ្យឃើញថាវាមានបុព្វកម្មអំពើដែលបានធ្វើពីជាតិមុនជាពិតប្រាកដមិនមែនមានតែកុសលកម្មឯណាកុសលកម្មពិតមែនតែថាឲ្យកើតមកជាមនុស្សប៉ុន្តែដល់ទៅពេលកើតមកហើយបាបកម្មផ្សេងវាមានឱកាសតាមមកឲ្យផលនឹងអញ្ចឹងដូច្នេះការដែលយើងបានដឹងថាជីវិតរបស់យើងប្រព្រឹត្តទៅតាមអំណាចកម្មយ៉ាងនេះយើងខំប្រឹងធ្វើតែអំពើល្អទៅធ្វើបុណ្យឲ្យច្រើនទៅនឹងយើងខ្លាចទុក្ខទោសវិបត្តិយ៉ាងណាយើងធ្វើបុណ្យយើងខ្លាចកូនមិនល្អឬមានទុក្ខទោសគ្រោះថ្នាក់គឺយើងខំធ្វើបុណ្យយើងខ្លាចតទៅមុខទៀតមិនបានសេចក្តីសុខយើងខំធ្វើបុណ្យខ្លាចទៅអបាយភូមិនរកឬតិឆានប្រែតអីហ្នឹងអញ្ចឹងយើងខំធ្វើបុណ្យយើងមិនចង់នៅវិលវល់ក្នុងវដ្តសង្សារយូរទេព្រោះដូចកូនចាស់បានបញ្ជាក់អំពីការដែលនៅក្នុងគួរឬថាមានជាតិជាទុកអីអញ្ចឹងយើងខំធ្វើបុណ្យគឺមានតែបុណ្យមួយមុខទេដែលជាទីពឹងពាក់បំណែអាស្រ័យរបស់យើងតទៅកាលខាងមុខនេះគឺពឹងបុណ្យចឹងហើយកាលណាដែលយើងជឿជាក់យ៉ាងនេះយើងកុំឲ្យយកអំពើឆ្កំឆ្គងរបស់អ្នកដតីអំពើបាបអំពើអកុសលរបស់អ្នកដតីហ្នឹងមកទម្លាយសេចក្តីសុខរបស់យើងមកទម្លាយបុណ្យរបស់យើងអញ្ចឹងបើអ្នកដតីហ្នឹងបានជាបាបហើយបានជាខុសហើយទុកឲ្យនៅក្នុងអ្នកដតីអញ្ចឹងទៅ
យើងមានឱកាសយើងអាចជួយអ្នកដទៃបានយ៉ាងណាក៏យើងជួយទៅតែសូមកុំឲ្យយកអកុសលរបស់អ្នកដទៃមកទម្លាយសេចក្តីសុខរបស់យើងសូមឲ្យយើងមានសេចក្តីសុខក្នុងសមាធិគឺការយល់ត្រូវសូមឲ្យយើងមានសេចក្តីសុខនៅក្នុងបញ្ញាដែលយើងទទួលយកការពិតក្នុងជីវិតរហូតយើងសន្សំសេចក្តីសុខក្នុងចិត្តសន្តានយើងកុំគិតថាអ្នកដទៃឯណាឲ្យនៅសេចក្តីសុខយើងឲ្យការពេញចិត្តដល់យើងជាងខ្លួនយើងយើងត្រូវជឿលើខ្លួនយើងហើយពឹងខ្លួនយើងនឹងជាសំខាន់នៅពេលដែលអ្នកដទៃមិនបានឲ្យសេចក្តីសុខយើងក៏យើងចេះឲ្យសេចក្តីសុខខ្លួនយើងដោយខ្លួនឯងដែរចឹងអ្នកដទៃធ្វើម៉េចនឹងយើងពឹងពាក់ទំនាក់អាស្រ័យបានធ្វើឲ្យថិតថេរទៀងទាត់ត្រូវទៅតាមសេចក្តីសង្ឃឹមរបស់យើងគ្រប់ពេលវេលាអត់បានទេតែខ្លួនយើងអាចជាទីទុកចិត្តនៃខ្លួនយើងបានអញ្ចឹងសូម្បីអ្នកដទៃគេល្អនឹងយើង 100% គេឲ្យការពេញចិត្តយើងគេឲ្យសេចក្តីសុខមកយើងច្រើនប៉ុណ្ណាក៏ដោយវាមិនស្មើនឹងគុណធម៌ដែលយើងផ្ដល់ប្រគល់ឲ្យខ្លួនយើងទេគឺសេចក្តីសុខដែលប្រសិទ្ធៈទោសសេចក្តីសុខដែលជាកុសលអ្នកដទៃដែលបានផ្ដល់ប្រគល់ឲ្យយើងជាលៀបជាយសឬជាសេចក្តីសុខសប្បាយរីករាយអីយ៉ាងណាក្នុងក្រុមគ្រួសារអាហ្នឹងគឺជាសម្បត្តិមួយដែលយើងទទួលផ្សំនឹងបនចាស់ដែលយើងមានផងតែប៉ុណ្ណោះប៉ុន្តែបើអ្នកដទៃមិនបានផ្ដល់ប្រគល់ឲ្យយើងក៏យើងកុំចោលខ្លួនឯងកុំរហេមរហាកុំសត់កុំឲ្យប្រសិទ្ធៈទីពឹងឲ្យសោះគឺត្រូវយកខ្លួនឯងជាទីពឹងនៃខ្លួនឯងមិនបានអ្នកដទៃណាក៏ឲ្យតែមានខ្លួនឯងម្នាក់ហ្នឹងគឺត្រូវទៅតាមឱវាទរបស់ព្រះអង្គហើយព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងឲ្យមានខ្លួនឯងហ្នឹងជាទីពឹងនៃខ្លួនឯងជួយខ្លួនឯងយត់យកខ្លួនឯងឲ្យរួចអំពីសោកនាដកម្មយំយែកស្រែកទួយនឹងឯងដោយខ្លួនឯងស្វែងរកបញ្ញាស្វែងរកកុសលឲ្យសម្បើមទៅឲ្យសម្បូរទៅជាអ្នកឆ្លាតយល់ដឹងការពិតក្នុងជីវិតអាចបាននៅពធជាទីពឹងអាចជួយខ្លួនឲ្យរួចផុតពីសេចក្តីទុក្ខបានទោះជាអ្នកដទៃចោលយើងក៏ដោយតែយើងកុំឲ្យចោលខ្លួនឯងណាទេណាសូមអនុមោទនាកណ្ណាគុណចាស់ព្រះអង្គសវណ្ណថេរោលិនផុនចាសូមរតនានិមន្តយ៉ាងខ្ញុំប្រកាសអំណាចសូមនមស្ការចំពោះព្រះដ៏មានព្រះភិយព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពហើយចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមនៅក្នុងបុណ្យកឋិនទានក្នុងពេលព្រឹកនេះហើយខ្ញុំប្រកាសរណាក៏សូមឱកាសអំពីសំណាក់លោកម្ចាស់គ្រប់ព្រះអង្គដើម្បីសម្ដែងនៅធម្មិកថានៅក្នុងពេលនេះដែលយើងជាពុទ្ធបរិស័ទត្រូវការនៅសេចក្តីសុខប៉ុន្តែសេចក្តីសុខមិនមែនកើតមានដោយសេចក្តីប្រាថ្នាតែម្យ៉ាងទេគឺសេចក្តីសុខក្នុងលោកនេះកើតមានប្រោះអាស្រ័យហេតុនៃសេចក្តីសុខហើយហេតុនៃសេចក្តីសុខនោះក៏មិនមែនជាសេចក្តីប្រាថ្នាដែរសេចក្តីប្រាថ្នានេះមិនមែនជាតួហេតុនាំមកនូវសេចក្តីសុខទេសេចក្តីប្រាថ្នានេះគឺជាតួហេតុនៃសេចក្តីទុក្ខប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងព្រះអង្គឃើញនៅហេតុនៃសេចក្តីសុខច្រើនយ៉ាងដូចជាព្រះអង្គសម្ដែងថាសុខាសទ្ធាបតតិតាការដែលសទ្ធាតាំងមាំក៏ជាហេតុនាំមកនូវសេចក្តីសុខគឺការដែលញាតិញោមជាពុទ្ធបរិស័ទមាននៅសទ្ធាតាំងមាំតម្កល់មាំនៅក្នុងបុណ្យកុសលទាំងឡាយនៅក្នុងផលរបស់បុណ្យឬក៏ថាផលរបស់បាបជឿកម្មនិងផលរបស់បុណ្យជឿកម្មរបស់ជឿកម្មជឿផលរបស់កម្មដូចជាការដែលយើងតាក់ទងត្រង់កន្លែងដែលយើងខំធ្វើបុណ្យហើយប៉ុន្តែមាននៅឧបសគ្គរារាំងដូចជាការដែលគេបៀតបៀនយាយយើងយ៉ាងនឹងក៏ដោយបើយើងមានសទ្ធាតាំងមាំយើងបានទទួលនៅសេចក្តីសុខយើងបានទទួលនៅសេចក្តីសុខព្រោះឲ្យតែមានសទ្ធានឹងតាំងមាំព្រោះសទ្ធានឹងឯងវាធ្វើកិច្ចជឿថាការដែលយើងជួបប្រទះនៅឧបសគ្គឬក៏ថាជួបប្រទះនៅការវិនាសអន្តរាយផ្សេងក៏ប្រោះអាស្រ័យអកុសលកម្មដែលយើងបានធ្វើទុកមកហើយពិតមែនតែក្នុងជាតិនេះយើងមិនបានធ្វើ
ប៉ុន្តែពីជាតិមុនមកគឺយើងបានធ្វើទុកហើយដូច្នេះអកុសលកម្មដែលយើងបានធ្វើទុកហើយនោះវាបានឱកាសវាបានពេលវេលាឬក៏វាបានបច្ច័យវាឲ្យផលក្នុងជាតិនេះធ្វើឲ្យយើងជាពុទ្ធបរិស័ទនេះជួបប្រទះនៅឧបសគ្គអន្តរាយគ្រប់សពទាំងអស់ហើយបើយើងជឿថានេះជាផលរបស់អកុសលកម្មទេយើងបានសុខទៅវិញយើងបានសុខទៅវិញព្រោះអាស្រ័យសទ្ធាដែលជឿមមទៅលើផលរបស់អកុសលកម្មប៉ុន្តែបើយើងមិនបានមានសទ្ធាតាំងមមថានេះជាផលរបស់អកុសលកម្មដែលបានធ្វើទុកហើយទោះបីជាយើងមិនចង់ទោះបីជាយើងចង់កិច្ចរត់ទៅនៅលើអាកាសយ៉ាងណាក៏ដោយបើអកុសលនឹងវាឲ្យផលហើយយើងរត់មិនរួចតែយើងមានសទ្ធាជឿអញ្ចឹងទៅក៏ឲ្យយើងមិនមានសទ្ធាជឿអញ្ចឹងវាកើតទុកតាមផ្លូវកាយផងវាបានទទួលនៅសេចក្តីទុកតាមផ្លូវចិត្តផងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអកុសលកម្មដែលយើងបានធ្វើទុកហើយនោះមិនអាចកិច្ចផុតទេបើវាមានឱកាសឲ្យផល